មានអ៊ីមប៊ូននៅក្បែរខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងផ្សេងមានដូចជា stress ធុញថប់ផ្ដាសាយអាឡែស៊ីខ្ញុំចូលចិត្តអ៊ីមប៊ូសក្រសួងសុខាភិបាលកម្ពុជានៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2020នេះបានប្រកាសបដិសេធព័ត៌មានខ្លាំងៗមួយនៅលើសង្គម Facebook ដែលបង្ហោះថាសម្ដេចតេជោនាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានឆ្លងជំងឺផ្លូវដង្ហើមកូវីដ-ថ្មីដែលហៅកាត់ថា COVID-19 ហើយអំពាវនាវឲ្យសមត្ថកិច្ចចាត់វិធានការតាមច្បាប់ចំពោះការបំភ្លៃការពិតនេះតាមការបង្ហោះព័ត៌មានខ្លាំងៗនេះបានធ្វើឡើងបន្ទាប់ពីមានការប្រកាសដោយក្រសួងសុខាភិបាលម៉ាឡេស៊ីថាខ្លួនបានរកឃើញនៅករណីជំងឺផ្លូវដង្ហើមកូវីដនៅលើស្ត្រីជនជាតិអាមេរិកាំងម្នាក់អាយុ83ឆ្នាំដែលបានធ្វើដំណើរតាមនាវាទិសចរ Westerdam ចូលមកប្រទេសកម្ពុជាហើយបានជិះយន្តហោះហើរចូលទៅកាន់ប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី15ខែកុម្ភៈឆ្នាំ2020ជាក់ស្ដែងនៅព្រឹកថ្ងៃទី17ខែកុម្ភៈឆ្នាំ2020នេះសម្ដេចតេជោនាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារឆ្នាំ2019នឹងលើកទិសដៅការងារសម្រាប់ឆ្នាំ2020របស់ក្រមប្រឹក្សាកម្ពុជាដើម្បីស្ត្រីដែលធ្វើឡើងនៅវិមានសន្តិភាពទោះជាយ៉ាងនេះក្តីក្រសួងសុខាភិបាលកម្ពុជានិងម្ចាស់ក្រុមហ៊ុននាវា Westerdam បានទាមទារឲ្យរដ្ឋាភិបាលម៉ាឡេស៊ីពិនិត្យថ្មីម្ដងទៀតចំពោះស្ត្រីជនជាតិអាមេរិកាំងដែលខ្លួនអះអាងថាត្រីនោះពុំមានរោគសញ្ញាអ្វីទាំងអស់នៅពេលចាក់ចេញពីកម្ពុជាព្រោះក្រុមគ្រូពេទ្យបានត្រួតពិនិត្យយ៉ាងច្បាស់លាស់លើករណីនេះបាទអរលោកស្រីគឺថាមានព័ត៌មានដែលបង្ហោះនៅលើបណ្ដាញសង្គម Facebook បាទដែលថ្មីថ្មីនេះតែម្ដងដែលនាំគ្នាជ្រួលច្របល់ថាសម្ដេចតេជោលោកបានឆ្លងនៅវីរុសកូវីដ-19នេះហើយនេះគឺជាព័ត៌មានមិនពិតទេបាទគឺជាព័ត៌មានដែលបំប៉ោងបំភ្លឺបំភ្លៃធ្វើឲ្យជ្រោះច្របល់ដែលសមត្ថកិច្ចឥឡូវនេះកំពុងតែស្រាវជ្រាវរកអ្នកដែលបានបំភ្លឺបំភ្លៃព័ត៌មាននេះផ្ដំទារទុះទៅតាមច្បាប់បាទដូច្នេះការបំភ្លឺបំភ្លៃព័ត៌មានក្នុងចេតនាទុច្ចរិតបង្កនៅអសន្តិសុខនិងប៉ះពាល់ទៅដល់សណ្ដាប់ធ្នាប់សាធារណៈក៏ដូចជាបង្ខូចនូវកិត្តិយសកេរ្តិ៍ឈ្មោះរបស់ប្រមុខថ្នាក់ដឹកនាំរបៀបនេះទៅតែប្រឈមនឹងការដាក់ទោសទណ្ឌមួយដែលត្រូវអនុវត្តស្របទៅតាមច្បាប់ជាធរមានបាទដូច្នេះសូមជម្រាបជូនអស់លោកស្រីប្រិមិត្តឲ្យបានច្បាស់តាមរយៈទូទួអនឡាញធានឹមថាសម្ដេចតេជោមិនមានដូចពាក្យចចាមអារាមឬការបំប៉ោងព័ត៌មានថាសម្ដេចតេជោឆ្លងនៅ COVID-19 នេះទេបាទដោយឡែករដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងសុខាភិបាលក៏បានស្នើឲ្យមានការបញ្ជាក់បន្ថែមពីករណីដែលថាមានស្ត្រីជនជាតិអាមេរិកាំងមួយរូបដែលបានចុះសម្ចតនៅឯប្រលានយន្តសន្តោសនៅឯកំពង់ផែក្រុងព្រះសីហនុកាលពីថ្ងៃកន្លងទៅនេះហើយដែលបានធ្វើដំណើរតាមជើងយន្តហោះចុះចតនៅឯប្រទេសម៉ាឡេស៊ីហើយត្រូវបានអាជ្ញាធរម៉ាឡេស៊ីថាឆ្លងនៅវីរុស COVID-19 នេះទៅលើស្ត្រីជនជាតិអាមេរិកាំងរូបនេះបាទឥឡូវនេះគឺដល់ខណៈពេលនេះហើយយើងកំពុងតែរង់ចាំនៅការបញ្ជាក់ជាផ្លូវការពីអាជ្ញាធរម៉ាឡេស៊ីទៅលើការបង្ហាញថាពិតជាឆ្លងនៅវីរុស COVID-19 ទៅលើស្ត្រីជនជាតិអាមេរិកាំងដែលបានចេញពីកំពង់ផែក្រុងព្រះសីហនុនិងបានបន្តតាមជើងហោះហើរទៅកាន់ប្រទេសម៉ាឡេស៊ីនោះឬយ៉ាងណា